សួស្តីប្រិមិត្តជាទីមេត្រីខណៈពេលនេះ NC Channel បានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសង្គមនិងជីវិតតែព័ត៌មានមួយនេះតកតងទៅនឹងអតីតភិក្ខុឡុងចន្ទាបានសឹកហើយថ្ងៃនេះខេត្តតាកែវអតីតភិក្ខុឡុងចន្ទាដែលរងការរិះគន់ខ្លាំងពីរឿងដែលអតីតភិក្ខុរូបនេះលួចទំនាក់ទំនងនិងប្រើប្រាស់ពាក្យសម្ដីលែបខាយក្នុងន័យស្នេហាជាមួយនារីម្នាក់បានធ្វើកិច្ចសន្យាជាមួយមន្ត្រីសង្ឃថាខ្លួននឹងលាចាកសិក្ខាបទតាំងពីថ្ងៃទី14ឧសភាឆ្នាំ2020នោះជាបន្តបន្ទាប់តែអតីតភិក្ខុរូបនេះមិនបានសឹកនោះទេរហូតដល់ជិត5ខែទៅថ្ងៃទី13តុល្លារឆ្នាំ2020នេះទៅបានជូនដំណឹងថាបានលាចាកសិក្ខាបទហើយគឺសឹកមួយរយៈនេះបើយោងតាមករណី Facebook ផ្លូវការរបស់អតីតភិក្ខុឡុងចន្ទាបានបង្ខោះរូបភាពនិងខ្លឹមសារយ៉ាងដូចនេះថាថ្ងៃអង្គារទី13ខែតុលាឆ្នាំ2020នេះសូមទូលប្រគេននិងជម្រាបជូនញាតិមិត្តជិតឆ្ងាយថាខ្ញុំព្រះករុណាខ្ញុំបាទឡុងចន្ទាបានលាចាកសិក្ខាបទមួយរយៈមានអ្នកចូលរួមពិសេសបំផុតគឺព្រះរស់របស់ខ្ញុំទាំងទ្វេសូមអរគុណនិងអរព្រះគុណសូមបញ្ជាក់ថាអតីតភិក្ខុឡុងចន្ទាដែលគង់នៅក្នុងវត្តភ្នំបរិយក្នុងឃុំព្រែកផ្ទួលស្រុកអង្គរបរិយខេត្តតាកែវធ្លាប់បានសន្យានៅចំពោះមុខព្រះភ័ក្ត្រមន្ត្រីសង្ឃក្នុងខេត្តតាកែវថានឹងលាចាកសិក្ខាបទនៅថ្ងៃទី14ឧសភាកន្លងទៅនេះបន្ទាប់ពីបែកធ្លាយសារសម្លេងឆ្លើយឆ្លងអូនបងជាមួយនារីភេទក្នុងទំនាក់ទំនងស្នេហាប៉ះចំសង្សារគេនោះតែដល់ពេលថ្ងៃទី14ឧសភាដែលជាថ្ងៃសន្យានោះអតីតភិក្ខុឡុងចន្ទាបែរជាបង្ហោះសារថាព្រះអង្គមិនទាន់អស់និស័យជាមួយព្រះពុទ្ធសាសនាទៅវិញហើយក៏មិនបានលាចាកសិក្ខាបទនោះដែរមិនត្រឹមតែមិនលាចាកសិក្ខាបទនោះទេអតីតភិក្ខុរូបនេះក៏បានចេញពីវត្តហើយគេចបាត់ដល់ពេលបច្ចុប្បន្នមិនដឹងជាតពួនសងំនៅទីណារហូតដល់ថ្ងៃទី13តុលាឆ្នាំ2020នេះទើបអតីតភិក្ខុឡុងចន្ទាជូនដំណឹងថាលោកបានលាចាកសិក្ខាបទហើយសូមរំលឹកផងថាក្រោយកិច្ចមួយរយៈរបស់អតីតភិក្ខុឡុងចន្ទាអះអាងថាអាចបន្តភេទជាអ្នកបួសតទៅទៀតនឹងគេមិនដឹងថាតើអតីតភិក្ខុឡុងចន្ទានឹងប្រឈមមុខបែបណាចាប់ពីថ្ងៃនេះតទៅប្រិមិត្តជាទីមេត្រីព្រមានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្នើនឹងមកតាមដានជាមួយ NC Channel ព្រមានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រិមិត្តសាជាថ្មីគណៈពេលនេះអរគុណសូមជម្រាបលា